Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
แล้วก็ทุกคนเบาตัวฉันตัวใจจะเอาแรงเบาเลยพบลบตัวฉันตัวใจเชื่อมันเลยมองทางก็ต้องเรียกแองตัวฉันไม่บีแองตัวฉันไม่ยันตัวฉันตัวฉันไม่ลงไม่ตกทางนี้นี่เรามาเอามาเด่นเบาทางลบแอบแอบทางลบนะมั้งเรื่องแอบข้างข้างเลยแอบข้างข้างบาแอบสองข้างมาบักทางจำเรียงจำเรียงบักทางเนี่ยบักทางจำเรียงจำเรียงนั่นแหละเขาไอ้ๆแล้วบักอะไรบักไอ้ยังกันนะมาเลยไปจับมันเลยจับตัดไปเป็นกระดาษเลยตัดเจอนะรู้ไหมกิจวิธีอนุตาวรีทอดตกมีรูปเทพแต่ไปรู้ท้ายจำไปแบบแค่มองอะไรรู้ไหมนะไอ้ไปรู้ท้ายยืนไปแบบแค่ไปไหนกบอร์นากรรมตกกดเนี่ยนะมันนาชอมองอะไรวิ่งนะมาตัวใจประตรีจอมองทางกราวโอ้โหมันเลยลึกจังกงไล่กงไล่มันตอนเอาไปได้กี่คนเชิงตัวประตรีมาเอาพันเล็กเด่นมาพันมกมาพันมกในจิตที่มัสมกตาเท่าเด่นเชิงตัวคนช่างต่างดำไปทางจิตเจตนาดำไปเพื่อพิธีเกิดในพิธีกรรมต้นก็โดยเจตนาสวัสดีในมาทางเตี้ยนะฮะเลยมาละเอียดกระ
ងទឹកកូនណាចេះតាមរិទ្ធដាយមិនហ៊ានកូនទេគុំគុកម៉ែមានរោគរោសាច់លៀនគូកូនរីរេគុណធម៌បុណ្យពុះជាព្រះធ្នាក់ទាំងវេទៈរបស់វេអាណិតកូនគៀនគុកម៉ែជាគុកទេវាហើយកូនរាល់គ្នាមុនទៅព្រះកន្លែងតែគុំបាត់បង់ក៏លោកខំខៃពេលកូនព្រះថ្ងៃលោកលែងបាត់លោកបាយលែងបាត់គុកម៉ែគុកគៀចាគ្រូតាមកូនណាក្រុមមុខក្រុមមុនគ្រូនេះនេះបង្ហាត់បង្រៀនគ្រប់មុខវិជ្ជាជាផ្ទាំងទ្របបាត់ឲ្យកូនបាត់ថាត់ឡើងខ្លាចកូនរងរឹតពុកម៉ែប្រួយទឹកក្នុងទ្រូងអស្បាយតែកូនចង់បានអ្វីលោកមិនគិតតែព្រោះអត់មិនខ្លាយបំពេញគ្រប់កាយាពុកម៉ែជាព្រះព្រមាមានព្រមវិហារផងអូនកល្យាណមួយមានមេត្តាស្នេហ៍កូនគ្រប់ប្រាតតដីសុខសាន្តគ្រប់ពេលវេលាទីពីរកអរណាអនុស្លាញ់ទោះមានចំណេះឆ្ងាញ់មិនហ៊ានពិសាទុកឲ្យកូនប្រុសស្រីបរិភោគកាលណាមិនឲ្យគាត់ថាដែរទី2ទី3បបែកថាឃើញកូនប្រុសស្រីវិវត្តនីការហំកើកាលណាបុកបដាយរៀបការឲ្យកូនមានគ្រួសារមានគូសកលទៅអនាគតទីបំផុតប្រសូមឲ្យកូនប្រុសស្រីបានសុខបានចម្រើនសិរីសួស្តីដល់អំណាចគុណធំយ៉ាងនេះរៀបចិត្តបន្តឹងគុណល្អយ៉ាងនឹងធ្វើច្បាស់ប្រឡែកឯលើកូនប្រុសស្រីជាពិសេសបើគុណម្ចាស់សទ្ធាមនីសុំបញ្ញាប្រអងមានបញ្ញាស្មារតីរលឹកនឹកឃើញនៃគុណោបការៈក៏ដូចជានឹកឃើញនៃគុណជាហេតុបានធ្វើគុណនៅក្នុងខែចែកធ្វើជាហេតុបំគុណអ្នកអរិយទ្រព្យទាំង7ព្រះមនីសម្ដែងប្រាប់ឲ្យយើងប្រណិប័តទៅតាមផ្លូវពុទ្ធសាសនាឯលើកូនប្រុសស្រីបានធ្វើហើយមិនកើតតែប្រមើលក្នុងសាសនាសូមអ្នកមានគុណទាំងពួនប្រងនោះណាសូមអរលោកបានគង់នៅសុខាដរាបរៀងទៅសូមអនុមោទនាអលោកាប្តេជ្ញាមិន
ăn ba cất con tân ao ta khai mát chân chân phật
៉ាយៈតោអរហតោសម្មាសម្ពុទ្ធអាសัพភកេវតោអរហតោសម្មាសម្ពុទ្ធអាសនៈមោតាសัพភកេវតោអរហតោសម្មាសម្ពុទ្ធយន្តោពុទ្ធិយមូលិសច្ចានាងនន្ទវាធនោអេវង្វង្វិជ្ជយោហោហិជ្ជាសច្ចយញ្ញង ឥតបាលង កេសេសេ បថវិបោខរេ អភិសេកេសាបពុទ្ធិយនាង បមាទតសញ្ញាខាតាំសំញាកលាំងសពភិយតាំសហតិតាំសខណោសមហោតោបទាខេណាកាយកម្មង វាចាកម្មង បទាខេណាង បទាខេណាង មនោ បទាខេណា បទាខេណា និកាធ្វាន លធ្វាន តថេ បទាខេណេ អភិសេកេ សាពពុទ្ធិយនាង អាក្យបតោ តាំសំណាង កល្យាណ សុពភិយ តាំសហតិ តាំសខណោ សមហោ កោចសយថាប្រមចារី ខេណាបទាខេណាមនោកម្មាបនិធិតេបទាខេណាបទាខេណានិកាថាតាភេបទាខេណេអភិសេកេសាពពុទ្ធិយនាងអាក្យបតោបមោតតិសញ្ញាសញ្ញាកលោសុពភិយតាសតេតាខណោសមហោសយាធាប្រមតបតាខេណាកាយកម្មាយេកម្មាបតាខេណាបតាខេណាបណោកម្មាបនិធិតេបទាខេណានិកាធ្វានលៈវន្តតហេបទេនេពវន្តសពំបានតពុជោមេតាតអរខន្ធសាបតិវតាសន្តិតមោបៃបៃរសាអបពុទ្ធិយយាដោយអនុភាពតេជះរោព្រះអង្គសាបធម្មានុភាវេនាកោរដ្ឋាទាំងពួងសាបសង្ឃានុភាវេនាដោយអនុភាពនៅប្រសង្ឃទាំងពួងវត្តទេសួស្ដីទាំងឡាយចូលមានតាអ្នកឲ្យបានសត្វកោសុខវិលអនុមោទនាឲ្យកូនចៅកូនស្រីម្ដងទៀតបាទកូនចៅប្រុសស្រីទាំងអស់មកស្រោចឲ្យអ្នកមានគុណយើងបាទទាំងអស់គ្នាហើយបតង់កូនកូនចៅខាងលោកគ្រូវត្តដីដោះលោកគ្រូបញ្ញាបាទកូនចៅមកស្រោចឲ្យគ្រូផងអូលោកសិង្ហបាទឲ្យចឹងក៏ត្រេកអរកូនចៅបានត្រូវទឹកនៅសកុនវិរីមេត្តាបៃតាជាព្រះរស់ឋិតនៅក្នុងផ្ទះយើងរាល់គ្នាឋិតនៅក្នុងផ្ទះយើងរាល់គ្នាដែលយើងជាសក្ការៈគ្រប់បូជាដល់អ្នកដ៏មានគុណព្រះនេះមានគុណដ៏អស្ចារ្យលើបុត្រធីតាច្រើនកាស់ក្រៃមិនអាចពណ៌នាឲ្យតម្លៃឲ្យថ្លៃប៉ុណ្ណេះឬប៉ុណ្ណោះបានលោកបានបង្កើតបុត្រធីតាលោកថែរកាគ្រប់អង្គប្រែទោះកូនប្រុសស្រីងាយញ៉លហើយលែងត្រូវឲ្យម៉ែហើយត្រូវខ្លួនឯងផងហើយហើយចាកូននឹងប៉ុណ្ណឹងឲ្យតសូមត្រង់បាទយកចិត្តចង់ទេណាបាទត្រូវដំណើរជាការលេងសើចទេត្រូវដំណើរការចិត្តត្រូវដើម្បីជាបុណ្យកុសលត្រូវដើម្បីជាតាការតបស្នងតបគុណហើយត្រូវនេះដើម្បីជាការដុតខាត់ថែរកាពិតពិតមែនមែនទេណាអត់មានយើងទៅអីប្រឡំប្រឡំបានទេមានប៉ុនអត់មានទេកម្មវិធីនេះក៏ប៉ុន្តែអត់អត់តែប្រប្រៃតាមស្មារតីដើម្បីជាចេតនាមួយប្រកបដោយកតញ្ញូតាធម៌ទៀតបាទអញ្ចឹងក៏សូមឲ្យតរិកាមានជោគកើតមានលិតកើតមានទៅដល់ប្រគុណម្ចាស់ក៏ដូចជាកូនចៅប្រុសស្រីទាំងអស់ប្រកបដោយកតញ្ញូតាធម៌នៅក្នុងឱកាសនេះសូមបានសុខបានសេចក្តីសុខស្រី
ជ័យមង្គលមហាបសាតរិទ្ធិទៅហើយសូមឲ្យជួបនៅតែប្រពន្ធបុត្របសំប្រឹងទាំងសម្បត្តិទាំង3ប្រការទាំងធរចន្ទពុះអ្នកបុណ្យផលបុណ្យលាភ1ដោយសេចក្តីប្រាថ្នាសូមអរគុណទៅលី